មានហេតុផលអ្វីដែលស្រីត្រូវបកប្របបងជាចាប់សើមងមើលចិត្តនួនល្អងមិនភ្លូសុំអូនបណ្ដាគេម្នាក់នុងហើយប្រាប់ថាគឺជាបងប្រុសតើគេនុងបងប្រុសរបៀបណាយើងស្គាល់គ្នាមកជាយូរហើយណាប្រលឹងហេតុម្ដេចមិនដឹងថាប្រុសនឹងជាបងជីវ៉ាតែតាមការពិតវងមិនបងខនបាំងបិទភ្នែករៀមរាមើលងាយបងថាជាមនុស្សងឹតងងឈប់ផោទៅឈប់ផោទៅមានមេរាប់បានទេសូមប្រាប់តែតាមការពិតបងចង់ដឹងចង់ដឹងពីដួងចិត្តនាងមិត្តតើគិតចិត្តទុកបងជាអ្វីទៅឈប់ផោទៅឈប់ផោទៅមានមេរាប់បានទេសូមប្រាប់តែតាមការពិតបងចង់ដឹងចង់ដឹងពីដួងចិត្តនាងមិត្តតើគិតចិត្តទុកបងជាអ្វីទៅយើងស្គាល់គ្នាមកជាយូរហើយណាប្រលឹងហេតុម្ដេចមិនដឹងថាប្រុសនឹងជាបងជីវ៉ាតើតាមការពិតវងមិនបងភ័ន្តបាំងបិទភ្នែករៀមរាមើលងាយបងថាជាមនុស្សងឹតងងឈប់ផោទៅឈប់ផោទៅមានមេរាប់បានទេសូមប្រាប់តែតាមការពិតបងចង់ដឹងចង់ដឹងពីដួងចិត្តមានមិត្តតើគិតចិត្តទុកបងជាអ្វីទៅឈប់ផោទៅឈប់ផោទៅមានមេរាប់បានទេសូមប្រាប់តែតាមការពិតបងចង់ដឹងចង់ដឹងពីដួងចិត្តមានមិត្តតើគិតចិត្តទុកបងជាអ្វីទៅឈប់ផោទៅឈប់ផោទៅមានមេរាប់បានទេសូមប្រាប់តែតាមការពិតបងចង់ដឹងចង់ដឹងពីដួងចិត្តមានមិត្តតើគិតចិត្តទុកបងជាអ្វីទៅឈប់ផោទៅមានមេរាប់បានទេសូមប្រាប់តែតាមការពិតបងចង់ដឹងចង់ដឹងពីដួងចិត្តមានមិត្តតើគិតចិត្តទុកបង